Gainsbourg រកឃើញអ្នកឆ្នះរង្វាន់ក្នុងកម្មវិធី HDTV គូស្វាមីភរិយាដែលឆ្នះទឹកប្រាក់1មឺនដុល្លារបានទៅលើកូនកំឡោះឈ្មោះខៀងចំណាននិងកូនក្រមុំថែនផានៃ នៅស្រុកស្ទង់ខេត្តកំពង់ធំហ្គេនស្បឺកអាពីពីពីលំដាប់ពិភពលោកឆ្នះទឹកប្រាក់សុទ្ធ1មឺនដុល្លារនិង1000ដុល្លាររដ្ឋតែអស់ចាទិញហ្គេនស្បឺកឈុតមួយរយកេះឡើងទៅថែមជូនទ្រទស់មួយគ្រឿងភ្លាមៗសម្រាប់4000គូដំបូង Gainsbourg ផលិតដោយជនជាតិអាល្លឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកអ្នកខ្ញុំសុជាតាពីកម្មវិធី 60 Bar